แต่นะบอลนะนั่นไงโอ้ยคือเมียกากับชูชัยไปไปเจียบรถสนองปอมสายไม่อะไรจับตระบันบุญเครื่องไงไอ้บุญเครื่องไงบ่โอ้ให้บ๊อบโอ้ยังได้จำยังมองไงได้จำไอ้ใครเช่าชายยังไงมาเอ้ยนี่น้ามายังเนี่ยโอ้นี่กองกลางเนี่ยบุญเครื่องมายังดังข้างหน้าข้างในได้จะมาสั้นจะมาสู้ชีบรถสั้นนี่โอ้ได้จำอัดใบอัดได้ไงผมไปเก็บผมบองผมสร้างผมสร้างคนทำไมสระผมสร้างโอ้จักรตระบุญเครื่องไอ้ยัยโอ้อันนั้นบ้านได้อันนั้นกรมทางไปตัวไปทอมกับชูชัยจักรยานนั่งอ่ะโอ้อันนี้สีสหายอ่ะอันนั้นบ่อยแค่บ่รอดกับบ่อยก็ได้ฮะสู้สู้กองสันนะน่าสู้บงสู้ที่เอาหน้ากระบาลบงมันไหลมันสู้ไปปรบไปอันนับจัดเอาดอกแต่ปกบันได้เฮ้ไอ้เด็กบอกสู้เอานะอันนั้นข้างไอ้เจ้าอันนั้นข้างไอ้บ้าชูชัยได้ไรอ่อนไอ้เก๋กางเงี้ยนั่งเยี่ยมเตอร์ข้างกรมพลก็กวาดถือเอากระทรวงได้ตีบ่จังกระทรวงไอ้เก๋อ่อนดังเนี่ยอัดดังทางกระทรวงไอ้ได้บอกต่อข้างนั่งต่อสู่ข้างพุ่มคุ้มมันดังใส่เรื่องอย่างนั้นจังไงสู้พุ่มจังเอาดังดาตุนที่บอกว่าคือดังกับบังพลังไปตีเต้เกไปเชียร์พอนมาได้เตะให้อารมณ์เปียกแล้วจะมองทางกับพลายมาเกยปลายให้ขยำกระซีชนุกปลายเกยได้จังดังอ่อนไอ้ดังcầm tíchแต่มาเนี่ยcầm chữ ở lại nát cứ tích lại nhưng mà đấyยมเทอร์นี่คือยมเทอร์ตามแผนตีแมปได้ข้างกระทรวงเกยตะเลเอาได้โอ้จังไงตามแผนตีแมปกระทรวงตะเลเอาแมปไรน่าจะถูกlại nhưng mà nàyให้ต่อหรือถ้าจ้องต้องถูกให้ได้ตะลงไปเชียร์รถได้นั่งเมียนได้เลยเตะบอลอะไรตะลงกระไรคลาก็ป้ากระไรคลาก็อัดป้าได้เลยแมนป้าทั้งสองเตะบอลจังป้าตะลงได้ยังไงป้าธนาไปเชียร์รถเด็ดป้าจังไปป้าจังตะลงเนาะฮะมีสไลด์เด็ดโอ้มีจังตะลงมีจังสไลด์ไปเชียร์รถด้วยไปเชียร์รถได้จังติดอกหญ้าเลยฮะติดอกหญ้าดาวพลอนได้เคไหมได้ฮะở đây cái nhầm tụi ban thằng bạch chia bùrọt cái lô bạch chia bùrọt đào plon đầy ruột đấy chứ nghe plon đầy kia mấy đấy hả ở bài ấy xuôi chạy về cái hàng bạch chia bùrọt miền muốn cái non ăn miền đấy hả anh ấy miền này cái non bằng ai nhỉ cái chua mau đâm bay là bay trong mặt là ngày đập không mấy cáiคุมสร้างคุมทำไมสระกับปุกโรคขายเรื่องคุมสร้างคุมสร้างมาสู้จะไปได้สั้นเมื่อผมไม่เก๋ภูมิสร้างภูมิทำไมคุมสร้างสระสันโบขายกระปุกทอมขายกระปุกทอมมาโอ้กระปุกทอมไม่ใช่ลำต้มเส้นมาสเรียงน่าไปยังในเกอนี่โลโก้นี่ยังมีได้นะแต่เรายังมือสั้นนะนั่นไงก็สัวปลอกปืนได้หน้าข้างบางไอ้ยังกดสกอตกระทรวงนาทีปัจจัยยังมือโลโก้เป็นเอานี่คือโลโก้นี่คือกระทรวงทนเทียนตึกนั่งเอาต่อในยมมากระทรวงทนเทียนตึกlà cái thôn thiên tức cái ô cái ấy đó tập trung bị chia bữa anh mà cái bưởi hạt vô rồi hay bay mang ngay vậy hả bay vô ơi ba tha đây nè anh bà kia đọ vô tôi nè sọc anh nè hôm nay tầm rinh kho không cô kho không ở đây nè không sang miền ôi chẳng tha kê vậy đây đó cái ai khục đập hôm say tiệt ui chặt bàn đấy làm đại chưa vậy không sang miền đây không sang miền đây ở đây không cô chẳng hôm sáng nè cà phê đây này bàn tay mà chui trái đến tha ơi tập hôm tầm rinh cho câu thầy chẳng hàng cả xuống không chui trái ơi tầm rinh cho câu mình cho chặt bán này mình ta chầm này sang thu đầy ở kế sang say cho chui cho con ấy chứ không sang kho không sang miền đôi giặt miền chất đôi đại miền chất chui trái đây ơi bị chia bớt đẹp kho đẹp say điện ở đây cái lô miền phèn cao ở kia giống đó nè không sang miền không tầm rinh kho không cô lô kho chẳng bà không lại sang miền nè thôi đi ca đây ta khát mò khắp đi ca
កាប់ទីចង្ការដែរធ្វើដាំស្រូវដាំពូតសណ្ដែកស៊ីហ្មង ចឹង គេថាឃុំដែរឃុំមានបើឃុំតម្រិញគេមានកស៊ូតាមស្ដាប់ជើងទៅសອບទេគេថាក្រ អូចឹងអញ្ញាធរគេថាចឹងហ៎ បាទ អញ្ញាធរគេថាភូមិស្រាងនេះគឺសិទ្ធិណៈមានហើយអញ្ចឹងគឺឲ្យទៅភូមិតម្រិញម្ដងដោយសារគេក្ររកអីស៊ីមិនបានទេអត់មានដីទេអញ្ចឹងខាងក្រសួងនេះក្រសួងឥឡូវខាច់ក្រទៀតអត់មានអីអត់មានពេលវេលាកាប់ព្រៃអញ្ចឹងសុខចិត្តខាងក្រសួងមកឈូសឆាយដីព្រៃយកដីនឹងឲ្យនៅឃុំតម្រិញ ឃុំគោល មានចិត្តដល់ថ្នាក់ទៀតទេអត់ទេបើប្រជាប្រដ្ឋក្រឲ្យខ្ញុំក៏សប្បាយចិត្តអ្នកព័ត៌មានណា ហើយបើសិននេះថាដែរជួយអស់តែទាំងអាកស៊ូនោះផងមកអាទូនោះគេថាសិតច្បាយស្រុកច្បាយខេតបើជួយទៅបោះទៅពីជីជួននេះវាអត់ត្រឹមត្រូវទេអត់ទេ ច្បាយសឹកច្បាយខែកែឈូទេចឹង គេគ្មានទុកអើយមកឲ្យបើគ្មានមកបន្តិចផ្លូវនេះឲ្យអស់ដំណើរការប្រជាជនអត់អន់ចិត្តទេ អូដល់ពេលចឹងគ្មានទុកដីច្បាយខែដីច្បាយស្រុកដីរបស់គេគេអត់ឈូខែទេណា គេគ្មានទុក គ្មានទុកឲ្យពុទ្ធក្រអីច្បាយខែក្រអត់ទេខ្ញុំនិយាយសុំទៅណាដីច្បាយខែណាយកដឹងណាតែនិយាយខ្ញុំមិនដឹងណាព្រោះខ្ញុំអត់ដឹងណា មកឃុំស្រាំងណែឲ្យបើគេយកអស់ឃុំស្រាំងអត់អន់ចិត្តទេ ចឹង បើយកមកបន្តិចផ្លូវនេះអស់ទៅនេះ អត់ចិត្តទេ អត់អន់ចិត្តទេ យកចោះ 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 បាទយកចោះ ស្រាញ់យកមក ទៅទុកទេឲ្យ សុកចិត្តប្រជាប្រដ្ឋដល់សុំទានទៅថៃបានតែតែលេខឲ្យចូលសុកចិត្តដីកុំទៅថៃស៊ីបាយស្រាប់កំយយមក បាទ អត់ទេប្របើកាអត់អាចធ្វើការដឹងក្រសួងណាប្រើអត់ណា ហ៎កស៊ូនេះអស់ឲ្យទៅស៊ូទៅ អត់ដឹងទេ បើកស៊ូប៉ាន់កពូនដៃកពូនជើងនេះវាយអស់អត់អន់ចិត្ត ឥឡូវនេះនោះប៉ះពាល់ដីស្រុកដីខេត្តនោះឲ្យឈូសស្មារភាពមិនទេហើយ បាទឲ្យឈូដល់ទៅផ្លាកដូច ហើយកុំឃើញដីចម្លងប្រជាពលរដ្ឋហ្នឹងនេះណាទៅឡងហ្នឹងហើយតែទៅឡងឈូសអូតិចមាន570ជាអត់ទេ ដល់ស៊ូបើអីបែកថាបែកអស់ បើនិយាយសិនណា សាប់តែ និយាយមកនិយាយចូលខ្ញុំបាទ បាទជាសូមគោរពទៅដល់សម្ដេចដល់ឥឡូវនេះបងប្អូនយើងនេះនៅក្នុងភូមិស្រាងឃុំស្រាងសក់សត្វដំបូខេត្តកំពង់ធំណាបាទមានបញ្ហាដូចជាគ្រឿងចាក់គាត់មកឈូសឆាយមិនដឹងជាខាងណាទេខ្ញុំអត់ដឹងប៉ុន្តែថ្ងៃនេះគឺបានបង្ហូនខ្សែគាត់បានមកចុះផ្ទាល់ផ្សាយដើម្បីយកព័ត៌មានដើម្បីបំភ្លឺឲ្យតើមន្ត្រីរាជការមួយចំនួនដែលគាត់ដឹងហើយគឺគាត់តើផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋនៅពេលនេះបានទេបើមិនបានប្រជាពលរដ្ឋក៏មិនសុខចិត្តបាទព្រោះអស់ដីនេះទៅប្រជាពលរដ្ឋមិនមានអីកសាងជីវភាពទេអស់ហើយមានតែប៉ុណ្្នឹងបាទអស់ប៉ុណ្្នឹងអស់ហើយគាត់តើគាត់ចំណាស់ឥឡូវមើលកាមេរ៉ាបាញ់ឲ្យគាត់ឲ្យដឹងថាតើទឹកមុខរបស់ចិត្តរបស់គាត់នេះចំណាស់នេះឲ្យតើទៅខាសំណងទៅការរោគចាក់គេយកទេអត់យកទេដល់ហើយមានតែដីប៉ុណ្្នឹងឲ្យគាត់ធ្វើដាំអនងដាំដំឡូងបីចិញ្ចឹមគ្រូកូនចៅជំនាន់ក្រោយនេះបាទបើសិនជាមន្ត្រីណាដែលគាត់យកដីនេះទៅតើពួកពុកម៉ែបងប្អូននេះតើបានអីបាទបានអីខ្ញុំនឹកឃើញថាខ្ញុំមិនមែនថាខ្ញុំចេះខ្ញុំអ្នកនេះទេគាត់ថាខ្ញុំសាមញ្ញគ្នាតែខ្ញុំដោយសារឃើញចឹងទៅខ្ញុំចេះតែចេញនិយាយបកស្រាយជួយបងប្អូនទេណាមិនមែនទៅជេរស្ដីដល់មន្ត្រីដល់ណាទេណាខ្ញុំសុំតែគាត់ជួយដោះស្រាយដល់បំភ្លឺណាហ្នឹងហើយតើឈូបន្តឬគឺកាត់សេចក្តីឲ្យជីវរដ្ឋមានកម្មសិទ្ធិចាប់ពីថ្ងៃនេះដល់បាទសុំតែប៉ុណ្្នឹងទេចឹងបាទបានឲ្យច្រើនក៏ឲ្យទៅតាម សួរបងប្អូនយើងនៅនឹងទទួលស្គាល់ពីអាជ្ញាធរអត់មានសម្បត្តិកំណើតមានសភៅគ្រួសារនៅនឹងអត់បងប្អូនយើងនៅនេះអត់វាចេះបងឥឡូវសុំមកភ្លឺទៀតណាពីឆ្នាំប្រហែលឆ្នាំខ្ញុំអត់ដឹងប៉ុន្តែឮបងប្អូននេះគាត់កាន់កាប់ដីនេះដូចជាដីចេះខ្ញុំសុំសួរបងប្អូនយើងចេះតើប្រជាពលរដ្ឋនៅហ្នឹងគាត់មានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬក៏ទីលំនៅអត្តសញ្ញាណប័ណ្ណគ្រួសារមាននៅហ្នឹងអត់មានអញ្ចឹងណាមានអញ្ចឹងទទួលស្គាល់បងប្អូនប្រជាពលរដ្ឋទទួលស្គាល់ដល់អាជ្ញាធរហ្នឹងដោយសារគាត់ទៅស្រុកហ្នឹងដែរអត់ទេគេលោមកពីកម្ពុជាក្រៅមកពីថៃមកចាប់ដីហ្នឹងណាអត់ទេចឹងខ្មែរយើងនៅនឹងយូរដែរណាចឹងអាញាធរដឹងទេថាយើងនៅនឹងរស់នៅនឹងអាស្រ័យផលនៅនឹងយូរហើយអាញាធរដឹងទេអាញាធរដឹងតែបងប៉ុន្តែបាទពេលបងប្អូនដែលធ្វើនៅដីនេះចូលយី6 7ឆ្នាំទៅយូរប៉ុន្តែដីកាពីដែលច្បាស់ជាប់ពីដើមបុរាណដែលគេពុកដូនចតាកើតមកនោះគឺយូរយីមកហើយបាទប៉ុន្តែដូនចតាដែលគាត់ចាស់ហើយគាត់ស្លាប់ហើយនៅតែកូនចៅក្នុងក្រោយក៏អាស្រ័យផលដីនឹងទៅបាទចាំនិយាយចេះវិញអូយជួបខ្ញុំបាទការពារតបគ្នាប៉ុន្តែបាទដីនេះចង់និយាយថាដំបូងចេះដីនេះដើមឡើយមកគឺដីនេះនៅឃុំស្រាង
តាមតែឥឡូវនេះតែពេលជីវរដ្ឋអ្នកស្រាងយើងអាស្រ័យផលបានដូចពេលនេះបែរជាមន្ត្រីគាត់ផ្ទៃដីខាងឃុំតម្រេង